ประชดีไม่ท่องไอ้มาตัดได้อันให้ได้ก็ไอ้มีจระทับเตียงแบบนี้ตาดำมาได้เนื้อไอ้บ้านนะคือชีวิตเพียบบางเยอะไม่กี่ทำหมอไอ้เยอะสมัติเพียบสมัติเพียบน่ะท่องเตียงได้ไงตาดำมาได้เกย์ได้ไงฮาริชดีปวดเยอะนะกึ่งจังอยากจังบ้านไอ้เธอตาบ้านนั่งโดยมาได้เนื้อไอ้จังบุษกุลตาบ้านอ่อนมีก่อนนะบุษกุลมึงสอดมึงสอดเก็บสมองมึงสอดก็สลับโอนเลยยังมีโกนไม่เคลียร์จะกลับแค่มองมองอันนั้นเสียหาปุ๋ยเยอะนะมองเลยวันจะใช่ไหมมึงสอดมึงสอดខ្ញុំទៅរមហូបឲ្យកូនឆៃនឹងហ្នឹងណាអឺហើយចាប់ប្តីនឹងឯងមិនកំប្រាទៅបងសិតក៏ទៅរស់ស៊ីឆ្ងាយហើយអត់ទាន់ត្រឡប់មកវិញទេតាំងអើយណៃនេះនេះយើងថតលើគេនិយាយថាតាប្តីទៅឆ្ងាយដឹងក៏មានស្រីហើយតែបងសិតក៏ស្មោះហ្នឹងណៃនេះឯងដែរលឺសភាសគេនិយាយអត់ឃ្លាតកាយណៃចិត្តណាប្រយ័ត្នក៏មានស្រីទៅហើយណាមួយនេះឯងពោះធំចឹងទៀតគេមិនមកចាប់អារម្មណ៍ជាមួយនឹងឯងទេហើយអ្នកសាវគុំតកិតច្រើនឥឡូវខ្ញុំទៅសិនហើយគុណនុននោះគេឃ្លានប្រញាប់ទ្រោមហូបឲ្យគេឆៃទៅចុះជិះមើលតែប្រាប់ស្ដាប់ថ្ងៃណាមួយតែភ្នែកជុកបាជីគុំកុំសង្ឃឹមនាងនេះមកមើលគុណនុនគូននឹកទៅគូនអត់នឹកតែម៉ែតែម៉ែនឹកពុកអត់នឹកតែឲ្យទៅមួយគូនមកពុកគូនមិនចេញទៅរោទេមានអីឆៃកូនបាត់ចំណឹកពួកកូនទេណាពួកកូនទៅតែ2សប្តាហ៍សល់តែប្រហែលថ្ងៃទៀតពួកកូនត្រឡប់មកវិញហើយបាត់ម៉ែបងត្រឡប់មករកអូនបងថាទៅតែ2សប្តាហ៍តែពេលនេះពោះហើយចុះហើយតែមិនឃើញបងត្រឡប់មកខ្ញុំក៏ដូចអ្នកចិត្តខាងគេនិយាយថាបងមានស្រីអត់ទេបងសុទ្ធមិនធ្វើជាងទេបងសុទ្ធស្រឡាញ់ខ្ញុំស្រឡាញ់កូនម៉ែធ្វើអីនឹងម៉ែនឹងពុកម៉ែអត់ទេកូនម៉ែមាននឹងពុកណាអឺហើយយាយចឹងកូនហៅនៅហៅបាយម៉ែអញ្ចឹងចាំម៉ែត្រៀមចំបាយទឹកឲ្យកូនឆៃណាបាទរាជនីស្បែកអូនពិតជាសស្អាតស្អាតមែនបងឃើញហើយស្ទើរទៅបរមបានទេអូននឹងក៏ស្រឡាញ់បងដែរបងមិនទៅណាចោលទេណែនឹងសៅនឹងឯងមើលនឹងរាជនីដូចកាសង្ស័យមែនអើមែនតើបានផប់របស់វាហ្នឹងហើយអាចចង់ឲ្យសៅឲ្យយះមកទេឲ្យវាសមមកហើយនឹងណែអត់ជឿអញអឺណែកុំនិយាយចានតោះស្គរដៃឯស្គរដៃស្អីហ៊ុយនឹងឯងភ្លេចពាក្យសន្យាហើយហ៎អូមែនអញថាស្គរដៃស្គរដៃហើយស្គរដៃពីណាយនេះក៏ទាំងជាងណាបងសុំតាថ្ងៃណាបងត្រឡប់មករកអូនអូនពិតជាបារម្ភពីបងណាសន្យានឹងអូនថាបងទៅទៅពីអតីតតែមួយខែទៅហើយឬមួយក៏ដូចញាតិចិត្តខាងគេនិយាយថាបងមានស្រីអត់ទេបងមិនធ្វើបែបហ្នឹងហើយបងសុខស្រឡាញ់ងាយបងសុខ
ត្រូវតែត្រឡប់មករកណែវិញណាខែក្រោយកូនសម្រាលហើយណាបងសង្ឃឹមថាបងនឹងត្រឡប់មកជួបអូននឹងកូនរាជនីបងត្រូវធ្វើការនៅស្រុកឆ្ងាយដើម្បីរកលុយប៉ុន្តែបងមិនចង់ឃើញឆ្ងាយពីអូនសោះវាប្រៀបដូចជាមនុស្សដែលកំពុងតែត្រូវស្នេហ៍គេអញ្ចឹងបងនេះមិនត្រូវស្នេហ៍អូនទេតែបងណាងប់ងល់អូនបន្តបងសុនបងពិតជាមានស្រីដូចដែលញាតិខាងគេនិយាយមែនបន្តដោយសារតែអូនមានសម្រស់ស្អាតអ្នកឆ្ងាយអូនមិនថាទេតែនេះជាមិត្តរបស់អូនមិនកបងធ្វើទៅរួយឥឡូវបងត្រូវទៅណាព្រោះប្រញាប់មកវិញដោយសារតែមានប្រពន្ធស្រស់ស្អាតចាំនៅផ្ទះហ៎ចាលោកប្តីប្រជានេះមិនខំឯងមកត្រាប់ប្តីអញអូម៉ែអញនាងរាជនីហេតុអីក៏ឯងមានចរិតថោកទាបបែបនេះហេតុអីក៏ឯងត្រដៅប្តីរបស់យើងត្រដៅប្តីនាងឯងបានណាគឺជាសមត្ថភាពរបស់យើងមិនគេធ្វើមកឯងយកសមត្ថភាពសមត្ថភាពដែលថោកទាបហ្នឹងអីត្រដៅប្តីគេហ្នឹងអីហារាជនីពូជយើងគឺអញ្ចឹងយើងចង់បានអីត្រូវតែបានហ្នឹងដោយប្តីនាងឯងអញ្ចឹងយើស្ដាយមិត្តភាពណាខំរាប់អានឯងរាប់ថ្ងៃរាប់ខែរាប់ឆ្នាំមិនគួរណាឯងតបស្នងយើងជាសោះយើងមិនដែលថាមានចិត្តក្បត់ឯងទេចុះហេតុអីក៏ឯងមានខួរអាក្រក់ម្ល៉េះមកពីនាងឯងវាមិនកើតទៀបចំនេះឲ្យប្តីទៅធ្វើការនៅស្រុកឆ្ងាយចៃដន្យឯនេះវាមកជាប់ធុករាជនីអាណាមានមោទនភាពណាស់ប្រដំប្តីគេទាំងដែលដឹងថាគេនេះមានកូនមានប្រពន្ធដែលកំពុងទៅពោពោះតែឯងនេះជាស្រីមិនដឹងតែចិត្តស្អាងពីអ្វីទេតែឯងត្រូវចាំណារាជនីមនុស្សស្រីដែលប្រដំប្តីគេបបាយបបាក់គ្រួសារគេសុភមង្គលនឹងវាមនុស្សកងវងរហូតតែវៃសំខាន់ណាយើងមានក្តីសុខមិនដូចក្រុមធំនេះអ្នកខ្លះទៅវៃនេះរិទ្ធិដៃតាទៅក៏គួតបាញ់ទៀតយើងគិតដល់កូនជាងទេកុំអីក្បាលរបស់ឯងមនុស្សនឹងស្មាតែវៃយើងចង់ប្រាប់ឯងថាទ្រិជនីមិនចាញ់អ្នកណាទៅវៃបងសុតហេតុអីក៏បងក្បត់អូនមិនយកមីស្រីចិត្តការកេបែបនេះរាជនីបងពិតជាស្រឡាញ់អូនណាស់ពូសម្រាប់អូនពិតជាស្អាតពូផងមែនអូអូយក្អប់ណាស់អូនបងសុតរាជនីបងសុតហេតុអីក៏បងចោលអូនចោលកូនមកបដារាជនីបែបនេះណាបើប្រុសគេអស់ចិត្តហើយនាងតាមចង់កាប់ចង់ពីស្អីទៀតរាជលីខ្ញុំសុំបងណាឲ្យបងសុតមកខ្ញុំវិញណាកំប៉ាស់យើងខ្ញុំមានកូនចិត្តគ្រប់ខែហើយត្រូវការអ្នកមើលថែហើយខ្ញុំក៏មានកូនប្រុសម្នាក់ទៀតរាជនីអសូដោដើមទ្រូងមនុស្សស្រីដូចគ្នាណារាជនីកំប៉ាស់យើងបងសុតបងស្រឡាញ់អូនអត់បាទបងស្រឡាញ់អូនណាអញ្ចឹងចាប់ការនាងចោលទៅព្រោះនាងជាឧបសគ្គនេះណាហើយយើងបាទអូនបងសុតស្ដាប់អូនទេបងអាចទៅស្ដាយគេហើយបងស្ដាប់អូនបងសុតបងសុតកុំចាប់បាបអូនអូនមានកូនណាបងសុតបងសុតបងបងសុតបងសុតទៅអូនបងសុតគៀបសំអងបងសុតកុំស្លាប់អូនទេយើងមានកូនមួយគ្នាចិត្តគ្រប់ខែបងបងអណិតដល់សេះហៅពួកយើងណាបងណាបងនិយាយច្រើនមកបងសុតបងសុត